គ្រូបឺតខំមកហើយបាទបងប្អូនលោកគ្រូដែលអត់ចេះមាត់កហើយសុភាពបំផុតគឺលោកគ្រូបឺតខំនេះឯងហើយក៏លោកគ្រូដែលកំសត់បំផុតដែរមានកីឡាករក្នុងដៃសិតតែល្អល្អមិនតិចជាង5នាក់ទេឥឡូវសល់ប្រហែលអ្នកដែលគិតថាជាគ្រាប់ពេជ្រដែលយើងអាចឆ្នៃបាន អឺសល់ច្រើនដែរបង ឲ្យច្រើនឥឡូវនេះសម្លឹងឃើញខំនិករាជខ្ញុំគិតថាជាបុកសិនជាខ្ញុំខ្ញុំគិតទេណាអាចជាក្របពេជ្រដែលយើងអាចឆ្នៃទៅបានថ្ងៃមុខទេលោកគ្រូមើលទៅ អឺនិយាយទៅគឺអរគុណអឺយើងពេញឲ្យយើងឆ្នៃហ្មងនិយាយទៅគាត់ធ្វើឲ្យយើងឆ្នៃហ្មង ខ្ញុំឃើញថាកីឡាករលោកគ្រូបង្ហាត់មួយមួយពោពេញទៅដោយបច្ចេកទេសនិងក្បាច់គ្រប់គ្រឿងតែម្ដងក៏ប៉ុន្តែដូចជាមិនសូវជាគេថាលិចមិនដែរលិចដែរតាក់មកពីកតាអ្វីដែរលោកគ្រូ អឺពេលខ្លះអត្តចរិតក្មេងបាទពេលខ្លះអត់សូវស្ដាប់គ្រូបាទអញ្ចឹងអឺក្មេងដែលមិនស្ដាប់គ្រូមានច្រើនដែរតែខុសប្លែកអ្នករាជគាត់ទៅតែបាន9ខែបាទគូបាន13ដងទាំងថ្ងៃហ្នឹងបាទបាទឈ្នះទាំងអស់ហើយវាយស្លាប់12ដងបាទ មានអីសំណុំពោមកកាន់សវៀនហុកមេទេគេយល់ថាអូអាចទៅមុខអីទៅមានកម្មវិធីអីធំសម្រាប់នេះគ្រាចឹងណា អឺសំណុំពោដល់ស្ថានីយ៍ទូទួលហងនេះមានកម្មវិធីធំនឹកឃើញខំនេះគ្រាជផងបាទ អរគុណច្រើនបងប្អូនខ្ញុំបាទជំនួសជូនខាងទូទួលហុកមេជូនតាមសំណុំពោក៏ប៉ុន្តែមិនទាន់ដល់ពេលទេខ្ញុំចាំមើលនាគរាជរហូតទៅដល់20ប្រកួតសិនខ្ញុំគិតថានៅតែខ្ចីដដែលតែក៏ប៉ុន្តែខ្ចីនេះ ខ្ចីហឺបាទតែបើសិនមកអាចដល់កំណត់កម្រិត20ទៅ23ដងខំអ្នកគ្រីក៏អាចរក្សាបានវាអាចនឹងផ្លោះថ្នាក់បានឥឡូវមិនទាន់អាចផ្លោះបានទេនៅសន្សំសន្សំកុំបំបោជូនពរលោកគ្រូជោគជ័យដូចជាប្អូនប្រុសខំនេះរាជអ្វីដែលបងផ្ដាំគឺយកគំរូរៀមច្បងយើងដូចជាលូនបញ្ញាជាអាចគឺជាកីឡាករដែលគាត់ចាស់ហើយគាត់នៅតែ ប្រកួតបានទម្រង់គាត់នៅល្អកម្លាំងស៊ូគាត់ល្អស្រឡាញ់គ្រូស្រឡាញ់ខ្លួនឯងស្រឡាញ់ក្រុមគ្រួសារស្រឡាញ់គុណខ្មែរស្រឡាញ់ fan fan យើងកុំធ្វើឲ្យ fan fan គាត់ខកចិត្តតែខកចិត្តឲ្យអូនដឹងហើយគេលេងគ្រប់ត្រូលគឺចប់ហើយពេលហ្នឹងចឹងអរគុណច្រើនបាទអរគុណលោកគ្រូដូចគ្នា។